អញ្ជើញអើយកាហ្វេខ្ញុំមួយមកដល់ហើយចាំផ្លិតខ្ញុំមួយដែរត្រីងអីគេបងរោសាអុយហើយគេបងមុខចាស់គេមកហៅបងគេឡើងខ្មែងគេតំដល់6ឆ្នាំឯងគេណែនាំហើយអី16ខុសពីមុខគេហើយ M18 អូអាយុ M18 អស់ច្រឡំ M fine M good ស្អប់ចឹងតើយេហេយ៉ាត្រីមកឲ្យលក់យូរយូរទៅនៅតែកន្លះកែវចឹងកាហ្វេគឺក្លុកចេះបានប្រយោជន៍ឆ្ងាញ់មនុស្សស្រីប្រភេទតុងខ្សោយចឹងហើយបោះគេអូយអូយហើយនឹងគាត់ឫត្រង់ភ្នាក់អើលមកចង់និយាយថាចេះវាលឿនពេកដើមមកហើយយើងលឿនពេកຕົកចិត្តអត់តន់ slot មិនឃើញស្អាតពេកទេពេកអាពលឺចាញ់ចាំងនឹងវាមកលឿនពេកហើយមិញកលេសភ្នែកទៅខ្ញុំថាមុខលឿនជាងណាមិញមកຕ້ອງសួរមុខនឹងចំណែនច្រើនជាងអូយចំណែនខែមែនហេតុទេចំណែនអ្នកគូខ្ញុំសបតខ្ញុំមិនដែលមានកូនចិត្តចំណែនសូម្បីតែមកចុងកញ្ចក់ខ្ញុំសបតអូអ្នកគូកុំធ្វើមុខចឹងខ្ញុំខ្លាចអ្នកគូក្លាតគូក្លាតខ្លាចគូហើយវិញបាក់ជើងគឺគ្នាខំអត់ហេតុទីខ្ញុំមានអារម្មណ៍ថាដូចចាញ់ចាំងពេកខ្ញុំពិបាកមើលដូចឈរពាប់ដែនស្រីអញ្ចឹងតែឃើញហ៎ឈរពាប់ដែនស្រីអូសាប់ស្ទៀវរឿងស្អីខ្ញុំថាអ្នកគ្រូស្អាតរោបនោះចាញ់ចាំងខ្ញុំនឹងមើលទៅចង់ពាក់វ៉ែនតាខ្មៅតែអត់បានយកមកពីចាំងពេកចាំបាច់តែអ្នកគ្រូមកទាំងស្រស់ខ្ញុំភ័យណាស់ខ្ញុំចេញអង្គុយសិននៅអង្គុយសិននៅកុំកាយពេកអ្នកគ្រូអ្នកគ្រូគេនឹងតែងខ្លួនស្អាតម៉េះអ្នកគ្រូគេនឹងអញ្ជើញទៅណាតែងខ្លួនដូចភ្លេចបតូលឬភ្លៀកភ្លៀកសក់ភេងអូសក់ភេងសក់ភេងអឺគឺតែសក់ភេងមើលលើមើលក្រោមនឹងក្នុងណៃអីមិនហ្នឹងតសាអ្នកគ្រូស្អាតប្លែកភ្នែកតែពីយើងមើលតើយើងមើលពីលើដល់ក្រមមែនតសាចូលលក្ខណៈឌៀលអូមកវាមកឌៀលផងឃើញគេស្អាតចំណែនគេចេះអ្នកគ្រូប្របាអីណាអ្នកគ្រូខ្ញុំសុំជំរាបលាទៅមុនណាអ្នកគ្រូហើយកាន់តែលឿនកាន់តែល្អអរគុណអ្នកគ្រូជិះយ៉ាអ្នកលក់បាក់ហើយមួយទៀតឲ្យថៃដល់អូយអ្នកគ្រូអ្នកគ្រូធ្វើអីឲ្យវាមានសម្លេងខ្លះមើលកុំមកយើងឈរភ្លឹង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 ជាងខ្ញុំងាប់ហើយហាងខ្ញុំមិញអើយខ្ញុំមិនដឹងថានិយាយមិនទេកាហ្វេមួយមនុស្សម្នាស្អាតបាតប៉ុណ្ណឹងដែរខ្លាចប្លិងប្លិងមែនហ្នឹងគេស្អាតស្អាតតែប៉ុណ្ណឹងកាហ្វេស្មោះស្នេហ៍មកដល់ហើយអ្នកគ្រូយេថ្ងៃនេះហំហានណាស់អ្នកគ្រូនិយាយពីសិតតែលខ្ញងហ្មងសឹងអឺស្លៀករ៉ូបយើងស្តៀងទងប្លឹងអូអត់ទេចង់និយាយថាបើលៀកពណ៌សដូចទងប្លឹងឯងពណ៌នេះអត់ទេ
បាទដូចជារីបនចៃ4បនអីហ្នឹងអើអាឡោអូគ្រូអូយស្ងាត់ស្ងាត់ឲ្យមិនមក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 អើចឹងស្លៀកពាក់ស្អាតមិនឯណោហើយអាចចេះតែអាម៉េចមួយមកភ្នាក់ទីមកភ្នាក់នេះមើលអ្នកគ្រូលេចចេញមកចេញចេញចេញខ្ញុំនេះចង់អាយុស្មោះអ្នកគ្រូនេះស្អាតប្លែកស្អាតសក់ស៊ីជាមួយនឹងរ៉ូបរ៉ូបស៊ីជាមួយនឹងកាតាបស៊ីកាបូបស៊ីជាមួយនឹងស្បែកជើងសមមកសមណាសក់ចងសក់ទីទុយនេះរត់តែអែមនេះដូចតែដែរនេះនេះទីណយកធិតធិតទីគេទីទីទីធិតខោមស្អុយស្អុយតែចឹងអាខ្ឈូតមួយគេធ្វើភ្នែកបាត់ទៅសារខ្ឈូតអ្នកគ្រូកូនសោះឥឡូវរៀនស្នាប់តាស្នាប់តារៀនឆាប់ចូលហើយមកថប់ចង់ឲ្យកូនសិស្សខ្លាចអ្នកគ្រូវិញហៀងមើលឃើញអ្នកគ្រូស្អាតឃើញតាំងពីថ្ងៃដំបូងម្លេះណៃវាភ្លឺស្វាភ្លឺជាងមុនបាទនេះត្រង់ភ្នាក់អើសប្រាយវាអត់ដែរឃើញសម្រាប់នារីណាដែលផុសផង់អញ្ចឹងមកសាលាមានអ្នកគ្រូមួយមានតែមួយអាពេលរៀបមួយដេកឃើញអ្នកគ្រូស្វាងមកអ្នកគ្រូលះបរៀនបយលអីលះលះច្បាស់ច្បាស់ដាក់ក្បាលច្បាស់ច្បាស់គួរយវិតង់វិញល្អណាស្នាមជូតជូតកាប់ឆ្ងាញ់ណាស់គ្រូខ្វេខ្ញុំឆ្ងាញ់ណាស់ឆ្ងាញ់ដល់ទៅផ្អែមថ្ងៃនេះអ្នកគ្រូមានអារម្មណ៍មិនអ្នកគ្រូមានអារម្មណ៍ថាជឿជាក់ដែលអង់គ្លេសហៅថា confident confident អូច្រឡំអ្នកគ្រូតែខ្ញុំទៅតែឯងដាច់គេថ្ងៃនេះដាច់និយាយទៅអូអ្នកគ្រូអូជឿជាក់មកមួយទៀតដែរក្រេត B ក្រេត B មកក្រេត A Good afternoon យ៉ាងណាគេគេតែ conference ដែរតែអ្នកគ្រូចេញទៅមានរឿងអីពេកមកទៀតហើយអ្នកគ្រូគុំសិស្សឯងមើលការរៀបការរបស់អ្នកគ្រូឯងបាទអញ្ចឹងមកវាត្រូវ confident ពេកហ៎ conference អ្នកគ្រូស្លៀកពាក់បែបហ្នឹងបានគុំសិស្សវាអញ្ចឹងដែររៀលទេណាអ្នកមានដឹងថាថ្ងៃហ្នឹងជាថ្ងៃអីអត់មើលតាមការគូដឹងថាថ្ងៃអីថ្ងៃហ្នឹងគេសពភីងមែនទេអ្នកគ្រូគេផាធីគេផាធីបាទគេផាធីគេជប់លៀងថាបានចេះតែនិយាយខុសអូចឹងសួរគេទៀតនិយាយខុសលុណៃសួរគេទៀតមើលអ្នកគ្រូអត់មានសពភីងអីទេថ្ងៃនេះគេផាធីចាផាធីដើម្បីអីយើមានអីចង់ដែរណាដើម្បីជួបជុំនៅក្នុងសាលាយើងអញ្ចឹងអ្នកគ្រូគាត់ថាខ្លួនឯងនឹងស្លៀកត្រូវមកខ្ញុំសុំមើលតិចសុំមើលតិចមកយោអូនឹងទាញអញ្ចឹងអូនឹងទាញអញ្ចឹងហ្មងអូមិនដែរអ្នកគ្រូជឿជាក់ទេថាអ្នកគ្រូស្លៀកអញ្ចឹងត្រូវត្រូវអ្នកគ្រូធ្វើចឹងត្រូវហើយក្រេត B អក្រេត A ក្រេត B វិញដូចទៅដូចទៅថត MV មកគេសាមញ្ញគេអត់មានអីត្រូវផ្លឹបផ្លែតអីផ្លឹបផ្លែតវាអាចធ្វើឲ្យប៉ះពាល់ទៅដល់នេះចាក់ខុសទៅសា
ៃរបស់គេនៅក្នុងការសម្លឹងមើលអត់ទេអ្នកគ្រូនេះខុសគ្នាអូកម្រិតខុសគ្នាទៀតកម្រិតអ្នកគ្រូក្រិតអេស្អាតហើយសូហើយសូទៀតក៏បែបបដាក់ខ្ញុំខ្ញុំខឹងមានតែមួយចឹងនិយាយថាអ្នកគ្រូធ្វើអ្វីមួយឲ្យសមនឹងក្រេតដាក់មកលិចធ្លោតែប៉ុណ្ណេះក្រេតអេបងគីមែនអ្នកគ្រូមើលទៅខ្ញុំមិនមែនថាចេះថាបញ្ចូលនៅមុខអ្នកគ្រូទេគឺអ្នកគ្រូស្រីចឹងសមចាំអ្នកគ្រូចាំមើលពេលចូលកម្មវិធីនេះចុះតទៅលើឡានមកប្រុសងាកបាក់ចង់បាក់កងាកទៅអីខ្ញុំមើលអ្នកគ្រូនេះអ្នកគ្រូសុំមួយបើសិនជាអ្នកគ្រូចុះពីឡានហើយគាត់ចុះអ្នកណាគេមើលជាអ្នកណាប្រុសគេមើលយូរមើលអ្នកគ្រូក្រេត A ក្រេត B អត់មើលទេមិនមើលទេព្រោះអីមិនមើលទេអ្នកគ្រូដឹងមកទេមកគេមើលព្រោះគេអត់ដែរឃើញអ្នកដែរឃើញគេស្លាប់ទៅអ្នកគ្រូអត់ដែរឃើញកែពាក់រ៉ូបអ្ហាមកដែរពាក់រ៉ូបខ្ញុំច្រឡំតែកែមិនដឹងជាអ្នកគ្រូសួរផងម៉ានអ្នកគ្រូទៅតាមកម្មវិធីហ្នឹងទៅជាមួយពួកខ្ញុំឬមួយគាត់ទៅតែម្នាក់ឯងទេបើកម្មវិធីហ្នឹងមានអ្នកគ្រូខ្ញុំអត់ទៅទេមកទាំងអស់គ្នាខ្លាចមាន2មែនតែព្រោះគាត់ក្រេតអេអូយើងដើរតាមកតាតេរីរបស់យើងមកអត់កើតអត់ចូលគ្នាអត់ចូលគ្នាណាកូនអត់ទៅទីហៅអត់ហៅនេះវាហៅញុំគ្នាតែទាំងអស់គ្នាទៅតែទាំងអស់គ្នាណាយើងបានទេតាទាំងអស់គ្នាចឹងតែគ្រូដើរមួយគាត់មុនខ្ញុំតាមព្រោះពីណាណោះបានចឹងណាខ្ញុំបាត់ហាងមកគាត់ច្រឡំបាត់ហាងចឹងតែគ្រូតាមមុនចឹងគ្រូដើរមុនដើម្បីបើកផ្លូវលោកគ្រូទៅចាំឆាតលេខធ្លោគេមកខ្ញុំមកទៅជិះសុំអូមើលគ្រូសម្លាញ់អូជម្រាបសួរសម្លាញ់នេះព្រោះសម្លាញ់នេះម្ដាយបដាណោះទេនេះគឺជាភារកិច្ចរបស់គ្នាខ្ញុំសូមអរទៅជម្រាបសួរគឺជារបស់កម្រនៅលើពិភពលោករបស់យើងបាទមានតែមួយហ្នឹងឯណោះមកប្រទេសគឺមានតែ2 3តែប៉ុណ្ណោះតោះរៀនភាសាចា៎អញ្ចឹងកូនកូនមិញបានយល់ច្បាស់ខ្លះអំពីការទំនាក់ទំនងប្រស័យតាក់ទងនៅក្នុងកម្មវិធីជប់លៀងនៅក្នុងពេលល្ងាចនេះប៉ុន្តែមុននឹងទៅ So everybody we gonna go to join the party for tonight. I would like to you guys practice and then with the conversation with someone that you want to talk each other. All right, so ឥឡូវមុននឹងពេលដែលយើងទៅកម្មវិធីអ្នកគ្រូពុតជាចង់ឃើញសមត្ថភាពដ៏អស្ចារ្យហើយនឹងឆ្លាតវាងវៃពេលដែលអ្នកគ្រូមានគ្រឹះស្ដីបែបនឹងតើកូនកូនទាំងអស់គ្នានឹងអនុវត្តភ្នែកចំភ្នែកនឹងមុខចំមុខហើយនឹងណែនាំខ្លួនតាមរបៀបណាមែនទេអ្នកគ្រូនេះត្រូវចាអ្នកគ្រូឯងទៅនិយាយត្រូវម្ដងហ្នឹងវាអូត្រូវរៀបរឹកឲ្យសមទួនដើរជាមួយខ្ញុំផងខ្ញុំលំដាក់ណានេះឲ្យសំនឹងកិត្តិយសរបស់ខ្ញុំខ្ញុំអត់ចង់បាក់មុខបាក់មាត់ទេចឹងខ្ញុំតាំងពីបាក់មាត់តាំងពីខ្ញុំនិយាយអត់ត្រូវសោះប៉ុណ្ណោះខ្ញុំត្រូវម្ដងណាចាចឹងអាអ្នកគ្រូ would you mind can you practice yeah with my student please and okay can you practice Can you try? Yeah, okay. Okay. ចុះចុះណែគេអ្នកគ្រូអាចអញ្ជើញគាត់មកបាន
អូយ៉ាអូយេសខមអនលេហើយឆ្កែយ៉ាទីទីខមអនអញ្ចឹងកូនត្រូវអនុវត្តជាមួយអ្នកគ្រូឧទាហរណ៍តើអ្នកគ្រូគឺជាប្រពន្ធរបស់កូនអូអានោះម្ចាស់កម្មពីគឺជានោមអូខេអូខេចាមួយពីរបីអង្គកម្មវិធីចូលរួមមកហើយកូនតាមពីគេធំណាស់ណែអរគុណណាស់សម្រាប់ភាពកិត្តិយសដែលបានអញ្ជើញចូលរួមនៅក្នុងថ្ងៃនេះបាទខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយហើយជាស្វ័យផងដែរព្រោះការទទួលបាទប្រទេសសន្តិរកិច្ចអូអូសុំអូមិនទួលសម្លាញ់អូជម្រាបសួរសម្លាញ់នេះទោះសម្លាញ់នេះម្ដាយបដែរនោះទេនេះគឺជាភយារបស់គ្នាខ្ញុំសូមអបិទូជំរាបសួរគឺជារបស់កម្រនៅលើពិភពលោករបស់យើងបាទមានតែមួយហ្នឹងឯណោះមកប្រទេសគឺមានតែ2 3តែប៉ុណ្ណោះហើយនេះរៀបការជាមួយនឹងគ្នាយូរហើយហ៎អឺបើកាត់ពីរយៈពេលប្រហែលជា6ថ្ងៃហើយបើគ្រប់7ថ្ងៃបានដឹងខ្លួនជិញរកកន្លែងគួរសមអរគុណអរគុណដែរខ្វះខាតអីអាចជួយប្រាប់ខាង order order ទៅដល់អស់ហើយនេះកម្មវិធីសម្លាញ់ធំមែនទែនសូម្បីតែភ្ញៀវចូលរួមក៏ធំដែរហើយនេះជាអនាគតរបស់គ្នាអូចាញ់ភរិយាគ្នាខ្ញុំមិនហ៊ានខ្ញុំមិនហ៊ានប្រៀបធៀបប្រៀបផ្ទឹមជាមួយនឹងភរិយាបងប្អូនទេចាបើដឹងល្អប្រពន្ធសម្លាញ់ធម្មតារបស់កម្ររឿងភាពឈឺមិនបានមកប្រទេសមានតែ3ទេចាគ្រាន់តែសបុកជាមួយគាត់នឹង2ទៅហើយអេនិយាយសបុកសបុកម្លេះសម្លាញ់គួរសាររបស់គាត់គួរសារនឹងហើយអូនិយាយទៅមើលទៅពួកឯងទាំងពីរនេះដូចជាសមនឹងគ្នាដល់ហើយដូចគូពាក្យអធិជាតិចឹងហ៎អូយចាຕົកគ្នាពិតជាចង់ដឹងថាកូនរបស់ឯងមកមិនបាច់ទេនេះប្រហែលជាគ្នាមិនតាន់គិតពីរឿងកូនទេបាទគិតនឹងហើយព្រោះអាណិតក្មេងដែរតន្តអូខេអឺចង់ញ៉ាំអីអាចធ្វើការអត់ដល់បានណាអឺភាពកិត្តិយសយើងចង់ញ៉ាំអីតាមសម្រួលបងតិចទេអត់ទាន់មានអីញ៉ាំផងហ៎អត់ទាន់មានអីញ៉ាំផងអត់ដល់អត់ដល់អត់ដល់កម្មវិធីបោះសម្លាញ់ឯងធ្វើការអอร์ដឺអอร์ដឺយើងមិនមានម្ហូបសម្រាប់រៀបចំសម្រាប់ភ្ញៀវទេអឺខ្លាចភ្ញៀវអត់ដឹងថារៀបចំស្រាប់អត់ដឹងថាភ្ញៀវចូលចិត្តអីអូអត់ដឹងថាភ្ញៀវចង់ស៊ីអីចង់ស៊ីអីហូបអីអូអញ្ចឹងភ្ញៀវមកអាចធ្វើការកម្មងភ្លាមគឺគេ delivery មកភ្លាមអូចេះវិញចាំ15 10នាទីអូចង់ស៊ីអីអอร์ដឺខ្លួនឯងពូអានឹងយើងអอร์ដឺមកពូអាលុយនឹងគង់ចងដៃដែរលេអូអូបើមិនចឹងបើមិនចឹងដដែលសម្លាញ់មិនប្រាប់គ្នាគ្នាអอร์ដឺនៅអន្ទះស៊ីត្មងក៏បានដែរយើងវាអត់បានជុំគ្នាយើងចង់ជុំគ្នាឡើយនេះអញ្ចឹងយើងសម្លាញ់ថាចង់មានអីបើក app អอร์ដឺមកយើងញ៉ាំទៅចាចាអឺលោកគឺជាម្ចាស់ដើមបុណ្យចាប្រធាននៃក្នុងកម្មវិធីដ៏ធំចាម្ចាស់ដើមបុណ្យនេះម្ចាស់កម្មវិធីចាចាចាបុណ្យនឹងកម្មវិធីដ៏ធំអញ្ចឹងខ្ញុំសុំឲ្យការណែនាំពីប្រតិភពរបស់គាត់មកពួកយើងតិចទៅពួកខ្ញុំបានណែនាំឲ្យអូអូខេតោះតោះសុំខ្មែរទៅអូនសម្លាញ់តោះធន់និយាយនេះមុខបាក់ជំរាបសួរយ៉ា Hello នាងខ្ញុំនាងខ្ញុំឈ្មោះស្រីនិចស្រីនិច My name is ស្រីនិច My name is ស្រីនិចហើយជ័យចប់យ៉ា call ស្រីចប់ខ្ញុំក៏បាននិយាយដែរសម្រាប់ឈ្មោះប៉ាត់របស់គាត់អត់សើសំជាមួយនឹងឈ្មោះ nickname របស់គាត់ទេឈ្មោះគេឈ្មោះប៉ាត់ស្រីចប់ចប់ឈ្មោះប៉ាត់ឈ្មោះប៉ាត់ស្រីនិចអូនិចឈ្មោះពេញឯគេទៅឯគេស្រីនិចចប់ស្រីនិចចប់ស្រីនិច Where you come from madam មកពីណាខ្ញុំមកពីកម្ពុជាកម្ពុជាជាឯមកជីកំបីអូសមាជិកថាជីកំបោះចា
អឺហេតុអីបានជ្រើសរើសយកគាត់ធ្វើប្តីអត់សួរខ្ញុំវិញទេហើយចាំខ្ញុំសួរជំនួសនឹងទៅវិញសួរខាងស្រីមុនសួរខាងស្រីមុនចូលចិត្តគ្នាមកសួរសួរម៉ែឯងបង្ខំអូម៉ែបង្ខំណាស់តែតាមពិតកញ្ញាអត់ត្រូវយកទេចាតែម៉ែឯងកញ្ញាទៅទៅអ្នកស្រីអ្នកនាងម៉ែកញ្ញាបង្ខំកញ្ញាអត់ទៅទៅយកចាតាមពិតកញ្ញាអាចមានហើយសួរខាងប្រុសវិញហើយម៉ែមានមានគូណាដែលកំណាញ់ចិត្តខ្លួនឯងរួចទៅហើយណែហើយសិតបោះទេអូតាទេខាងប្រទេសណាដែរអ្នកស្រីខ្ញុំជាស្បែកខ្មៅអូអរំអីហ្នឹងតោះឥឡូវនេះជាការសម្ដែងមួយមើលទៅមានឃើញថាជួលដឹងបានច្រើនមែនទេណោះត្រឹមត្រូវណាអីចាចំពោះអ្នកគ្រូគឺថាសប្បាយចិត្តតែអ្វីដែលអ្នកគ្រូចង់ request ចង់ឲ្យចាកូនពៅណាកូនបើចាប់ដៃគូមាននារីយើងម្នាក់ទៀតណាបាទលោកគ្រូសន្ទនាគ្នាតែអ្នកគ្រូសុំឲ្យការសន្ទនាមួយនេះវាទៅជារឿងមួយដែលឲ្យវាពុះកាច់ឲ្យវាកាច់សាហាវវាធ្វើឲ្យមនុស្សយើងគ្រប់គ្នាមើលទៅបបាក់ក្នុងចិត្តធ្វើឲ្យយើងខំបាទគ្រូឲ្យថាទៅខ្លួនបានក៏បោកទៅថាយំបានក៏យំទៅអូខេសុស្ដីបាទអូនេះលោកអញ្ជើញមកដែរបាទសូមអញ្ជើញមកដែរបាទអូអូបាទបាទអូសុស្ដីបាទអូតិចតិចសុស្ដីបាទខាងជួបគ្នាយូរហើយនេះសុខសบายអត់សុខសុខធម្មតាស្រីស្អីអញ្ចឹងមកអោប្រីគេប្រីឯងនេះនេះខ្ញុំមានបែកចិត្តខ្លួននេះមកបែកខ្ញុំហ៎អូអោពេញដៃល្អណាស់ហើយខ្ញុំមិនអោទៅប្រីយើងមិនបានមកត្រូវអោប្រីគេអញ្ចឹងស្គាល់គ្នាខ្ញុំរស់រីរាក់ដាក់គ្នាធ្លាប់ហបអានគ្នាតើនេះគឺប្រីពុនប្រីពុនរបស់ពូម៉ែរបស់ខ្ញុំអូបែបមើលទៅសមគ្នាអត់អូយនេះអត់យកប្រពន្ធមកគេទេម្នាក់មុខមានសក់សេះអត់យកប្រពន្ធមកគេទេយកតែកូនមកណងយកតកូនទៅនោះយកនោះគេយកយកយាយមកមិនមែនទេប្រពន្ធប្តីរបស់គេណាអូអូយេ Wine husband អានេះអើកូនអើកូនគេហៅឡើងបេបហើយឡើងអើកូនតែខាងនេះហៅណានោះឡើងតែប៉ិតបេបបេបហ៎បេបហ្នឹងឯគេបេបbaby baby គេអូម្ដងទៀតមកនេះនេះបានស្គាល់ហើយជួបគ្នាហើយកាក់យកកូនធំមាត់ដល់អត់ទាន់ហ៊ានកាត់ទេចាំមកខាងនេះយកសិនណែអូហើយខ្ញុំទាន់អាយយកអាណិតក្មេងមែនអាណិតក្មេងទេអាចង់បានហ្នឹងចង់បានហើយយើងជាឪពុកម្ដាយយើងតែងតែចង់ហើយតែគាត់ថាងាកមកចំខ្លាចអញ្ចឹងទៅវាបាក់អាហើយអឺដល់ពេលថ្ងៃអនាគតថាមុងនៅមួយគ្នារហូតមិនដែរនិយាយទៅមិនដែរថាមិនអូខ្ញុំនិយាយខុសចង់បបាយបបាក់គ្រូហ្វាគេមែនគាត់ទ្រាប់ទៅអញ្ចឹងនៅផ្ទះដាក់នេះដែរប្រពន្ធឲ្យដៃប្តីគេដល់ប្តីនិយាយចង់បបាយបបាក់គ្រូហ្វាគេអញ្ចឹងគាត់ល្អឯងពីរនាក់ហ្នឹងអូសម្រួលគ្នាទៅហ្នឹងហើយមកជប់លៀងសបាយអស់គ្នាពួកម៉ាក់គ្នាទេចាពួកម៉ាក់ដល់អញ្ចឹងវាបាក់តែយើងជួសគ្នាមើលមុខគ្នាអត់ស្អាតត្រង់ទេស្នាងហើយខ្ញុំអត់បញ្យោបើខ្ញុំបញ្យោទៅជាងនឹងទៀតណាខ្ញុំធ្វើទៅហើយចាអរគុណកូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូពិតជាសប្បាយចិត្តដែលកូនកូនអនុវត្តបានន័យថាបានល្អប៉ុន្តែអ្វីដែលអ្នកគ្រូមិនចង់ឲ្យកូនទាំងអស់គ្នាមិនអនុវត្តនៅការនិយាយស្ដីនៅក្នុងការឆ្លុះឆ្លើយតោះតែងគ្នានៅក្នុងកម្មវិធីណាមួយទេព្រោះវាមិនមែនជាទម្លាប់ល្អសម្រាប់យើង
អីណាមួយសង្គមគេអត់ចូលចិត្តទេអារឿងវែកញែកអារឿងជេរអារឿងថាគ្នានោះគឺគេអ្នកគ្រូសុំថាមិនអោយទោះមានរឿងបែបណាយើងត្រូវតែ respect គ្នាខឹងបែបណាក៏ដោយយើងត្រូវតែញញឹមហើយយើងដើរចេញហើយសរសើរអ្នកគ្រូផនិតដែរគាត់បានចូលរួមចំណែកណាចាចាគូស្រីណិចដល់ពេលខ្ញុំចេះសម្ដែងឃើញចាមិត្តភក្តិខ្ញុំម្នាក់ទៀតចាចាស្រីណិចគាត់បានចូលរួមអ្នកគ្រូណិចគាត់ល្អមែនតើអញ្ចឹងខ្ញុំពិតជាសរសើរនឹងទឹកមុខហើយនឹងកាយវិការនៅរស់រវើករបស់អ្នកគ្រូចាអ្នកគ្រូចង់មានអីអាចនិយាយបានចាអ្នកគ្រូបញ្ចេញយោបល់នឹងគឺត្រឹមត្រូវហើយត្រូវបានពីរដងហើយឲ្យសំដែងនឹងមុននឹងទៅកម្មវិធីគេគឺល្អហើយចាកុំឲ្យដល់ពេលទៅនឹងគឺមានបញ្ហាចាល្អមើលទេចាចាចាអញ្ចឹងកូនកូនទាំងអស់គ្នាយូរគេមកនេះគ្រូពេញបងរៀនកូនសិស្សបានល្អអរគុណអ្នកគ្រូបានសរសើរលើកទី3ចាចាចា So everybody you get ready yeah let's go to the party to get the yeah go ដល់បងហើយនេះអូស្អាតណាស់នៅដល់ពេលស៊ូមខ្ញុំមិនឃើញស្អាតណាស់នេះរោសាឯងមុខស្អាតអញ្ចឹងនៅ original ឯងស្អីគេហេតុទីមកណែថាម៉េចចង់សួររោសាឯងមិនស្អាតម៉េចស្អាតអញ្ចឹងស៊ីណត់ស៊ីណាឆ្លើយម៉េចតោះរៀនភាសាToday I go to party with my family. My chum. Thầy nữa. Thầy. Nay nhầm về trong mắt nhầm trong khách với anh ta.ទីហើយកុំហត់មើលមិននិយាយមកនៅស្ងៀមទៅអឺជួយថតរូបតិចថតរូបស្អាតមែនថតខ្ញុំចឹងមកអើយអញថតអីណាថតឲ្យស្អាតណាស្អាតហ្នឹងអាយ៉ាមកមុខខ្លួនឯងអាយុយនេះដល់ពេលចូលកាមេរ៉ាចឹងមកឡើងស្អាតlang sạch hay hết tới giấy nương lang sạch mình sạch khọ má phở bị ấy chăng còn phần nương sao mà thọt hục à nhâm nè u sạch à nè đợi về sụm nhớ mình khênh sạch á ni rô sa anh mục sạch chăng nơ original ấy sấy cái hết tí mà này tham mịch ចង់សួររោសាយមិនស្អាតម៉េចស្អាតទាំងស៊ីណត់ស៊ីណាឆ្លើយម៉េចហើយថៃມັນមកវាយខ្ញុំអញ្ចឹងហើយយើងនិយាយឆ្លើយទៅអីចុះគាត់សួរនៅស៊ីសោះអាណាមិនឆ្លើយទៅសួរគេមកគេវាយអត់លោកកដាលមុខហ្មងអឺណាប្រហែលសួរគេផ្លើផ្លើអញ្ចឹងហើយនឹងអូយអូយគូលើកណាភ្នាក់លើកនឹងអញ្ចឹងម៉េចទីទឹកភ្នែកទៅសបោលនេះមានឡានកាដៃណាខោទៅឆ្លងនេះក៏យ៉ាប់នេះក៏យ៉ាប់ដែរអ្នកគ្រូមើលកូនស្អីអ្នកគ្រូឯងអញអ្នកខោវានេះនេះមិនវាធ្វើយីឆ្លងណានិយាយឡើងឆ្លងណាខ្ញុំមិនខ្ញុំយូរនេះសុភាពណាគ្មានទេវាលាក់ឯងវាធ្វើបាត់វាធ្វើអីអូនវាធ្វើអីអូនមិននិយាយឆ្លងណាខ្ញុំ
និយាយថាម៉េចឆ្លើយហ្នឹងខ្ញុំសួរតែចេះឲ្យខ្ញុំផោតរោគឲ្យអ្នកគ្រូឲ្យខ្ញុំសួរតែចេះស្អាតអញ្ចឹងមុខមានកាយអត់មុខនឹងមុខទីម៉េចខ្ញុំសួរអត់ដល់អស់ហើយយើងលឿនជាងខ្ញុំសួរណែឲ្យខាងស្រីគេនិយាយសិនឥឡូវមិញកូនទីឲ្យសួរគេថាម៉េចខ្ញុំសួរថាស្អាតអញ្ចឹងនៅស្រីណោះតែខ្ញុំនិយាយប៉ុតអស់ហើយឥឡូវនៅស្រីណោះឥឡូវណៃនៅស្រីណោះចុះស្រីណោះស្រីទាំងអស់អត់មានកាយធំណែអើគាត់និយាយចឹងមកយ៉ាងម៉េចដៃមកមុនទៅវាយគាត់ថាអីកូនចាននិយាយឲ្យអស់ហើយណែអ្នកគ្រូនិយាយហើយអារឿងវាយគ្នាអ្នកគ្រូតាំងពីអ្នកតាំងចុះមកអត់ដែរបដៅណាថាឲ្យចុះតែរៀនគ្នាបន្តិចក៏អ្នកគ្រូមិនដែរទេអូអាហើយអាហ្នឹងលក្ខណៈថាសួរគេអត់អស់កតុយដល់ពេលអញ្ចឹងវាគ្រោះថ្នាក់អញ្ចឹងមនេះសួរមិនទាន់ចប់ផងដៃគាត់មកមុនឥឡូវកូនឈឺអីកូនគ្រូមកដៃកណ្ដាលមុខនេះឈឺស្ទួយហេកូនមើលដៃហ្នឹងវាមិនមកទេតវាយគេហ្នឹងមើលអាចទៅវាយផងទៅសុំតោះគេតើកូនតាគ្រូសុំតោះឲ្យខ្ញុំវាយតន្តិចហ្នឹងអត់មានតិចទេថាឥឡូវតែសុំតោះគេទៅអើយគ្មានទេធ្វើយំលះរហាមតែមុខយើងហ្នឹងបើនៅតែពីរនាក់មិនសង្ងំជើមឡើយហ្នឹងណាអើយគ្មានទេអ្នកគ្រូអ្នកគ្រូក្រែអេបាននិយាយមិនថាតន្តិចហ្នឹងមើលវាយវាយតន្តិចហ្នឹងវាយមិនមើលធ្វើមើលទីមើលទៅដាក់ឲ្យមើលដល់មើលវាយមើលទីមើលតើរសាកុំទីកុំយកកុំយកកុំអស់និយាយតែមកមកបើវាយប៉ុណ្ណឹងមិនជាប់ចឹងទេគ្រូទេមកកូនឯងវាយប៉ុណ្ណឹងវាយអាចលោតែជាប់មិនវាយតិចចឹងទេមិនចឹងអាត្បូងវាយមិនឯងកូនឯងដាក់មិនកូនឯងវាយប៉ុណ្ណឹងមិនវាយតែប៉ុណ្ណឹងតាបើជាប់បើវាយតិចមិនជាប់ចឹងទេអានេះវាមិនចេះតែលោកឯងវាយមិនសាទៀតហ្នឹងនេះណាគ្រូបានហើយប៉ុណ្ណឹងបានហើយកូនធ្វើមីអូអាកុំជួបមកមុខអូចាំបដៅកូនបើកុំចង់អ្នកគ្រូទៅមកលេងហើយអ្នកគ្រូធំអស់លោកគ្រូ Grade A ជួយលួងតិចមកតែឡើយចេះណាស្រួលមកវិញយើងស្លៀកពាក់មកថ្ងៃនេះណាយើងសុទ្ធតែស្អាតល្អល្អណាកូនទីងអារឿងស្រីតិចតួចអីកូនឯងនិយាយរឿងស៊ីនមិនស៊ីនក៏វាមិនត្រឹមត្រូវដែរចាអ្នកគ្រូយើងជាប្រុសនេះគេជាស្រីយើងទៅនិយាយអញ្ចឹងគឺអីចាខ្ញុំមុខនេះមិនស៊ីនទេស៊ីនមកគេនេះអីអីមុខណានេះកូនទីសួរគាត់ត្រូវលឺកូនសួរគេស៊ីនស៊ីនអញ្ចឹងវាអសិលធម៌ណ៎ណាគេស្ដាប់មកវាអត់វាមិនសមវាមិនសមសួរគេស៊ីនស៊ីនអញ្ចឹងមិនចង់ដឹងសួរថាគេកំមអត់បើកំមយើងចូលទៅដឹងតាមបិណីឥឡូវដល់អ្នកអង្គុយតុកគាត់តើតើតុកតើគ្រូខ្ញុំសុំអ្នកគ្រូទៅបន្ទប់ទឹកលាងមុខបន្ទប់ទឹកណាអង្គុយសិនតើកូនអង្គុយសិនណាអង្គុយសិនអង្គុយសិនណាកូនអង្គុយមុខអញ្ចឹងបាទមកអ្នកគ្រូអ្នកគ្រូចាអ្នកគ្រូជិះសាច់ឈ្មោះគេឈ្មោះបដូរឈ្មោះថ្មីនេះស្រីណេចអូស្រីណេចចាអ្នកគ្រូចេញខាងព្រោះអ្នកគ្រូតំណាង Grade A ចាអ្នកគ្រូចង់មានប្រសាអីនៅក្នុងកម្មវិធីថ្ងៃនេះអ្នកគ្រូអាចមានប្រសាបានគ្រូនេះទៀតកូនយើងទាំងអស់គ្នានាំនេះចូលរួមកម្មវិធីធំមួយផារីធំណាខ្ញុំវាគ្មានអីត្រូវណែនាំទេបើណែនាំលេខអស់ហើយណាពួកខ្ញុំល្អល្អឯអ្នកគ្រូហើយថ្ងៃហ្នឹងគឺទៅផាធីគេហើយអ្នកចូលរួមសិនមកពីសាលាផ្សេងផ្សេងហើយបើកូនសិស្សនៅតែអញ្ចឹងដែរវានិយាយធ្វើម៉េចកូននោះវាមិនហិចវាមិនហិចបើកូនខ្ញុំវាមិនហិចមិនហិចឆ្លោះគ្នាអញ្ចឹងនឹងធ្វើម៉េចធ្វើម៉េចយើងជាគ្រូគេអញ្ចឹងលើអ្នកគ្រូអញមកជួយមើលអញ្ចឹងមានតែអ្នកគ្រូឯងនឹងជួយបញ្យល់ណែនាំទៅកូនសិស្សអ្នកគ្រូឯងណែនាំទៅកន្លែងណាល្អកុំឲ្យឃើញអញ្ចឹងធ្វើអីអញ្ចឹងទៀតអឺចេះឥឡូវមុននឹងកូនៗទាំងអស់គ្នាយើងត្រូវទៅកម្មវិធីជប់លៀងគេហៅថា Today we have to celebrate for the birthday. Yes, birthday. ធ្វើគូកណាតែគាត់
អើនេះគ្រូចាំអ្នកគ្រូអ្នកគ្រូកាត់ថ្ងៃហ្នឹងគ្រូណាស់គ្រូនេះអូខ្ញុំក៏ជិះពាក់អីគាត់ចឹងມັນឈ្នះដាច់គេឈ្នះដាច់គេអញ្ចឹងយើងត្រូវតែ support គាត់យើងត្រូវតែចេះពាក្យអង់គ្លេសខ្លះណាយើងត្រូវតែជុំគ្នាឲ្យដឹងថាទៅកម្មវិធីជប់លៀងឬមួយក៏គូកតាតអីយើងត្រូវឲ្យដឹងភាសាអង់គ្លេសមែនគ្រូនេះចាព្រោះគាត់គឺជាគ្រូមួយតែនិយាយភាសាអង់គ្លេសបានល្អអញ្ចឹងខ្ញុំរងចាំមើលថាតើអ្នកគ្រូនឹងបង្រៀនកូនសិស្សរបស់យើងមុននឹងយើងទៅកម្មវិធីជប់លៀងតើពាក្យអីគេខ្លះអញ្ចឹងណាចាសិស្សអ្នកគ្រូកម្រិតណាមកឲ្យខ្ញុំរៀនអាម៉េចខ្ញុំមានដំដាប់ខ្ពស់ពូទៀតអញ្ចឹងអ្នកគ្រូអញកូនសិស្សអ្នកគ្រូអញកម្រិតអ្នកគ្រូអញអ្នកគ្រូអញបរៀនទៅខ្ញុំអង្គុយមើលម្ដងតែអ្នកគ្រូបរៀនខ្ញុំចង់ចេះអាពាក្យទៅផាត់ទីនឹងដែរអឺអញ្ចឹងថ្ងៃនេះកូនកូនទាំងអស់គ្នាអ្នកគ្រូនឹងបង្រៀនកូនកូនទេសប្បាយចិត្តឡើងចាប្រសាសោយមើលធ្វើមុខអីចឹងជីចាន້ອງមានសប្បាយខំមុនយើងទៅកម្មវិធីជប់លៀងបង្កើនណាបង្កើនខ្លួនឯងឲ្យសោយចាចាំតិចទៀតអ្នកគ្រូនឹងបង្ហាត់កូនកូនទាំងអស់គ្នាឲ្យស្គាល់មួយពាក្យទៅពីរពាក្យទៅបីពាក្យដើម្បីឲ្យដឹងថាការចូលទៅពិធីជប់លៀងគេនឹងប្រើភាសាអង់គ្លេសបែបណាខ្លះអញ្ចឹងកូនកូនទាំងអស់គ្នានឹងរងចាំទទួលពីអ្នកគ្រូអូខេកូន Intro យុះនេះចេះមិនឲ្យវាប្រុសឲ្យវាត្រូវមួយតង់អាមេរិកចាអ្នកគ្រូ Intro យុះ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 សុំមើលមុនIntro លំបងបាក់យ៉ងមកយេគ្រូ Intro យ៉ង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  តោះរៀនភាសាអូខេកូនកូនអ្នកគ្រូនេះអត់អីណាអីដូចមើលទៅភ្នែករួចរៀងសត្វទុនតោះហើយត្រូវត្រូវទៀតគឺប៉ុន្តែអ្នកគ្រូអញសេរៀងញ៉ៃញ៉ៃតិចហេប្រយ័ត្នពយល់គុំសិនអ្នកគ្រូអញអត់ជុលអញ្ចឹងអ្ហ៎ថ្ងៃនេះគុំគុំទាំងអស់គ្នាអ្នកគ្រូចង់ឲ្យគុំគុំស្គាល់ពាក្យខ្លះដល់ពេលដែលយើងទៅជួញទៅផារីគេយើងត្រូវ interview yourself to someone like example hello how are you I'm Australia I'm from this yeah yeah I'm 13 years old blah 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 ចឹងទៅណាអញ្ចឹងមុននឹងកូន interview ខ្លួនឯងកូនត្រូវឲ្យដឹងថាបុគ្គលនោះកូនចង់និយាយជាមួយយើងត្រូវ join ជាមួយគេនោះ join បានន័យថាចូលរួមកម្មវិធីរបស់គេអញ្ចឹងពាក្យខ្លះនេះគឺជាពាក្យមួយដែលកូនកូនទាំងអស់គ្នាគួរអាចនឹងប្រើប្រាស់បាននឹងឲ្យពេលដែលកូនចង់និយាយជាមួយបុគ្គលណាម្នាក់ដែលកូនអាចប្រើគេហៅថាអ្នកតំណងប្រស័យតាក់ទងរវាងគ្នានឹងគ្នាអញ្ចឹងខ្ញុំជឿជាក់ថាមានតែបុគ្គលម្នាក់ទេដែលកូនយល់ដឹងថាប្រស័យតាក់ទងនោះតើវានៅក្នុងលក្ខខណ្ឌបែបណាអញ្ចឹងមានតែអ្នកគ្រូនិចទេដែលគាត់អាចពន្យល់ឲ្យជ្រាបច្បាស់នៅក្នុង relationship មួយនេះចាកូនសិស្សនឹងរបស់អ្នកគ្រូឯងចាហើយខ្ញុំក៏ត្រូវការលំដាប់ណាហើយកូនសិស្សអ្នកគ្រូឯងតលំដាប់អ្នកគ្រូឯងបានបរៀនចូលទៅបរៀនទៅមកយីអ្នកគ្រូនិយាយចឹងត្រូវអត់ត្រូវចាចាត្រូវត្រូវចាអ្នកគ្រូមិនគួរណាអ្នកគ្រូមកសោះមកថៃប្រាចាអញ្ចឹងកូនកូនទាំងអស់គ្នាកូនណោមប្រាចក្ខុរបស់កូនហើយនឹងទស្សនៈរបស់កូនគិតថាសញ្ចឹងថាពេលល្ងាចនោះពេលដែលកូនទៅផាតឯងកូននឹងជួបនារីណាម្នាក់ហើយកូននឹងអាចប្រាប់ប្រាស់ភាសាបានបន្តិចបន្តួចនឹងក្នុងការប្រស័យតាក់ទងនឹងក្នុងការចង់បានលេខទូរស័ព្ទរបស់គេឧទាហរណ៍កូនជួបណែរ៉ូសាញញ៉េឃើញទេណែច្របាញ់ភ្នែកយើងមើលភ្នែកគ្នាទៅវិញទៅមកអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវយល់ដឹងអំពីពាក្យទាំងនេះណាអញ្ចឹងមកណែមុននឹងយើងជួបគេទាំងអស់គ្នាយើងត្រូវតែ polite មកណែថាយើងត្រូវតែប្រាប់ខ្លួនយើងទៅឲ្យគេចា It is polite to greet many people at the social event អញ្ច
ឹងបានន័យថាយើងមុននឹងជួបគេយើងត្រូវតែផ្លាយខ្លួនឯងនិយាយអំពីខ្លួនឯងតែឲ្យគេបានដឹងអំពីខ្លួនយើង Alright និយាយប្រាប់ឲ្យគេខ្លះហើយអ្នកគ្រូចា if I meet someone I gonna introduce myself hi how are you yeah my name is Rai Kamal and then I'm 40 years old and I'm so happy and to see you and so what's your name can I get your number please អូចឹងសុំលេខទូរស័ព្ទគេមកអ្នកគ្រូលឿនតែម្ដងចាដើម្បីប្រស័យទាក់ទងដើម្បី we can find and then I can find him that from the business that I can join to contact him alright so right. You understand it so alright everybody can you អ្នកគ្រូអញ្ជើញមកចា pronunciation ជាមួយខ្ញុំសុំអ្នកគ្រូចាចាំស្ដាប់ណាហើយខ្ញុំនឹងរៀនតាមអ្នកគ្រូនៅក្នុងការប្រើប្រាស់ភាសាចា It is polite to greet many people. It is polite. It is polite. Polite. Yeah, it's very great. Great voice. Many people. ต้องอภิษฎข้างสบง To greet. Many Pukon. Yeah, I like Pukon. Yeah. Tong Fat. Yes. Pukon. At a show? Show? At a show? Show? Even? Even? Even he? ចាអរគុណអ្នកគ្រូចាអ្នកគ្រូពិតជាទទួលបាននៅអ្វីដែលខ្ញុំអាចសិក្សាពីប្រអប់មាត់របស់អ្នកគ្រូដល់គួរឲ្យស្រឡាញ់ហើយដល់ស្រទន់ហើយនឹងទឹកមុខរាក់ទាក់របស់អ្នកគ្រូជាមួយនឹងភាសាអង់គ្លេសដ៏ក្បោះក្បាយដែលខ្ញុំទទួលបានយ៉ាងច្បាស់មែនទែននៅក្នុងពេលនេះអ្នកគ្រូស្រីនៃខ្ញុំអាចផ្ដល់អត្ថប្រយោជន៍ឲ្យអ្នកគ្រូចាអ្នកគ្រូចង់អញ្ជើញកូនរបស់ខ្ញុំមួយណាដើម្បីមកចាសន្ទនាជាមួយអ្នកគ្រូដើម្បីឧទាហរណ៍នៅក្នុងកម្មវិធីមួយដែលយើងកំពុងតែចូលរួមចានៅក្នុងយុគនេះអ្នកគ្រូស្រឡាញ់អ្នកណាក៏អ្នកគ្រូអាចអញ្ជើញគាត់បានចាទីទីទីកូនហៅអាទីអាត្រូវហើយទីអឺសុំតែហៅគាត់ពីសាធ្វើម៉េចគ្រូធ្វើអីគេឲ្យធ្វើអីទៅទៅទៅសិនតោះអ្នកគ្រូអានខ្លួនឯងអានចាំឯងយ៉ា It isPolite. To greet many people at a social event. Yeah. ហើយនឹងគូ Tip. Say hello and introduce yourself to a person who is not in a conversation. Talk about your relationship to the host.Discuss. One party relate item food. Team. Food. ไอ้นี่ The me. ชอบ ที่ชอบนี่ อันนี้ Let's stay. โอ้ย คู่หล่อ คู่หล่อ ตรายเอาแล้วเนี่ยครูช่วยอ่านนำเพิ่งมาเอาดังเบอร์หมกหมดยังจ้าអ្នកគ្រូអ្នកគ្រូផាណិតអ្នកគ្រូអាចចាមានសំណួរអ្នកគ្រូអាចចង់សួរទៅកាន់កូនសិស្សរបស់ខ្ញុំបានចាឡើងមកអានឲ្យខ្លួនឯងតែអ្នកគ្រូចូលឡើងមកសន្ទនាគ្នាទៅកន្លែងណាមិនចេះចាំខ្ញុំប្រាប់
សន្តានាថាមកយ៉ាងគ្រូអ្នកគ្រូប្រាប់ថ្ងៃណាមិនចេះគ្រូប្រាប់ណាដែលនិយាយមិនចេះទោះចាំខ្ញុំនិយាយឲ្យហ្នឹងនិយាយឲ្យចាចាអឺនេះណៃអានលើហ្នឹងមកអ្នកគ្រូខ្ញុំមានពាក្យខ្លះវាអត់ចេះអាបច្ចេកសំឡេងប្រណាន់ CSN ហ្នឹងណានេះដូចអាពាក្យអីគេនេះ intro you នេះបច្ចេកមកឲ្យវាប្រុសឲ្យវាត្រូវមួយតុងអាមេរិកហ្នឹងអ្នកគ្រូ intro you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  បងបាក់យ៉ងមិនទេគ្រូ intro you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  ណា intro you ហោះមកចេះពាក្យអីគេចូលអ្នកគ្រូអីហើយតើអ្នកគ្រូនៅណឹងនេះអានេះគេគេអានថាមិនអ្នកគ្រូ host អានេះអានថាមិនអ្នកគ្រូនេះ host អូអានេះអានពីរដងហោះគេគេថាបងតែអសក៏នឹងពាក្យតែអ្នកគ្រូ host អូអានេះ host house hard no any her okay house hard អឺតើអ្នកគួរពាក្យនេះអូក្រិតយកខួរទៅលៀងក្រិតក្រិតណាក្រិតព្រៃក្រិតក្រិតក្រិតក្រែងទៅឆៅទៅមិនអ្នកគូចានេះអ្នកគូអានហើយផូលីតអានេះអានមិនឲ្យត្រូវតង់ព្រោះរបស់គេអាមេរិកនៅបងផូលីតបាទផូលីតអូអង់គ្លេសយ៉ាងផកហើយផកអ្នកគ្រូធ្វើមុខលើកញ្ចក់ចប់ចាHorrid មើលមកកន្លែងណាអត់ចេះទៀតតន់អ្នកគ្រូនៅព្រួយអូអាវែងអាវែងអាក្រុមអ៊ីនធឺវីយូនោះអាវែងអានេះនេះអានេះអានមកអ្នកគ្រូបើខ្ញុំអាន relationship អ្នកគ្រូនឹងអានចេញមកអានេះ relationship អ្នកគ្រូមិនដឹងតង់សំឡេងមកតង់មកឲ្យព្រោះ relationship អញ្ចឹងអាមាត់យើងនេះអត់បើកចេញខ្លាំងទេយើងត្រូវទៅស្រួលចឹងរហូតដល់អ្នកគ្រូ relationship អូ trap ទៅ relationship អឺហើយគ្រូណៃ trap អ្នកគ្រូ relationship អាលឺ trap ណាមកអត់បើកធំទេបិទបន្តិចហើយប្រឹងឲ្យខ្លាំងពីក្នុងមក relationship អូrelationship ជាប់ចង់រហូតឡើងជាប់នៅបានទេអស់ឆ្ងល់ហើយអ្នកគ្រូខ្ញុំប៉ណ្ណេះយកទៅប្រើមកអាមេរិកបានណាមិញហ្នឹងអរគុណដល់អ្នកគ្រូនេះដែលបានចាក់បង្រៀនកូនសិស្សរបស់ខ្ញុំដល់ពិតជាច្បាស់លាស់មែនតើរាល់ពេលក្នុងការនិយាយអញ្ចឹងអ្នកគ្រូជួយពន្យល់ហើយក៏ជួយប្រាប់កាយវិការខ្លះៗអំពីការចូលរួមនៅកម្មវិធីល្ងាចហ្នឹងចាចាខ្ញុំទៀតហ៎ផងខ្ញុំរហូតហ្មងចាបើញ៉ូខ្លួនឯងទៅស្អីខ្ញុំស្អីខ្ញុំនឹងចាគ្រូនឹងវិញជុំគ្នាមិនសាក់ទីទៅចាអ្នកគ្រូអត់អីទេអញ្ចឹងអញ្ចឹងអ្នកគ្រូអាចប្រើប្រាស់
ហើយក៏មិនអាចយកពេលរបស់អ្នកគ្រូបង្ហាត់កូនសិស្សរបស់ខ្ញុំបានដែរត្រូវហើយចាអញ្ចឹងអ្នកគ្រូអាចអញ្ជើញអង្គុយបានហើយខ្ញុំចានឹងអនុវត្តនឹងប្រាប់ចាហើយអ្នកគ្រូសូមយកចិត្តទុកដាក់ដែរណាគ្រូណាចាកូនកូនទាំងអស់គ្នាថ្ងៃនេះអឺចាហើយអារម្មណ៍តាមតឹងរបស់យើងលែងមានទៀតហើយបន្ទាប់ពីនឹងយើងទាំងអស់គ្នាត្រូវតែមានកម្មវិធីជប់លៀងអញ្ចឹងថ្ងៃនេះកូនកូនទាំងអស់គ្នាស្លៀកពាក់បានស្អាតបាតទាំងអស់គ្នាព្រមទាំងអ្នកគ្រូដែរចាអឺថ្ងៃនេះគឺជាភាសាមួយដែលអ្នកគ្រូកំពុងតែបង្ហាញឲ្យកូនកូនទាំងអស់គ្នា getting in the party នោះបានន័យថាកូនកូនទាំងអស់គ្នាពេលដែលយើងទៅដល់នៅក្នុងកម្មវិធីនោះយើងអាច interview yourself ប្រាប់ខ្លួនឯងអំពីក្នុងដែលកូនកូនទាំងអស់គ្នាទៅណាមកណីឬមើលកូនកូនចង់ញ៉ាំអីយើងអាច interview yourself បានន័យយើងណែនាំខ្លួនយើងចាអញ្ចឹងពេលខ្លះគេអាចប្រើភាសាថា tell about yourself talk about yourself បានន័យប្រាប់ពីខ្លួនយើងក៏បានដែរអញ្ចឹងពាក្យសាមញ្ញសាមញ្ញឯងអញ្ចឹងចាអ្វីដែលយើងទៅកូនចៅទាំងអស់គ្នាកូនកូនទាំងអស់គ្នាTalk about yourself. ចា៎អញ្ចឹងកូនកូនទាំងអស់គ្នាពេលដែលកូនកូនទាំងអស់គ្នាចូលទៅដល់ក្នុងកម្មវិធីអាចនិយាយថា Oh say hello. Hello to everybody. កូនកូនណាអញ្ចឹងយើងចាប់ផ្ដើមនៅក្នុងកម្មវិធីនីមួយនីមួយក្នុងកម្មវិធីមួយកូនត្រូវដឹងថាតើក្នុងពាក្យទាំងអស់ហ្នឹងកូនទាំងអស់គ្នាត្រូវតែ introduce yourself ហើយកូនកូនត្រូវតែដឹងថា relationship នៅក្នុងការដែល talk នៅក្នុងការដែលនិយាយតើមនុស្សណាដែលកូនចង់និយាយជាមួយអញ្ចឹងកូនត្រូវ focus ទៅលើបុគ្គលដែលកូនចង់និយាយជាមួយនៅក្នុងពាក្យពេចន៍ទាំងអស់ហ្នឹងគឺមាន relationship ចា discussing ចា៎អញ្ចឹងរាល់ពាក្យពេចន៍ទាំងអស់ហ្នឹងកូនកូនទាំងអស់គ្នាអាចត្រង់ត្រាប់យកទៅអនុវត្តបានអ្នកគ្រូកម្មវិធីនេះចង់កុំឲ្យពិបាកនិយាយច្រើនដងពេចយើងសុំមីក្រូគេឲ្យនិយាយប្រកាសប្រាប់ណែនាំខ្លួនបន្តិចគេស្គាល់យើងទាំងអស់ហ្មងមិនបាច់ទេកូនអានេះគ្រាន់តែជាពាក្យពេចន៍ខ្លះខ្លះដែលយើងអាចចងចាំនៅអ្វីដែលកូនកូនទាំងអស់គ្នាទៅកម្មវិធីល្ងាចនឹងជាមួយអ្នកគ្រូអញ្ចឹងអ្នកគ្រូសង្ឃឹមថានៅក្នុងល្ងាចនេះកូនកូនទាំងអស់គ្នានឹងមានការសប្បាយចិត្ត So everybody so we gonna go to the party together and then I hope that you guys gonna enjoy yes. and let's go to the party yes all right yes, yes. thank right. you teacher thank you very much nice.អ្នកអត់កថាចឹងទេអើយបានទៅអត់ចឹងទេចុំអូចុះអាឡូប៉ាអូអីហើយអត់ខ្លាចចុះលក់ទេអានេះហើយជីឯងនិយាយអត់មានខ្លាចចុះលក់លក់អត់មានមិនមានគ្រូពេញមាត់ចឹងអ្នកគ្រូមាននឹងខ្យល់អីអត់អីអត់ដឹងចោលមកធ្វើអានឹងដឹងចោលហ្នឹងហើយបានគេចេះឌីលអានោមដែរមិញ